រដ្ឋមន្ត្រីក្រសួងការបរទេសមានប្រសាសន៍ថាសិក្ខាសាលាស្ដីពីផលប៉ះពាល់នៃដំណឹងคล้ายៗនិងដំណោះស្រាយរបស់រដ្ឋាភិបាលជួយឲ្យអ្នកសាព័ត៌មានកាន់តែយល់ច្បាស់ពីដំណ ্লাই វិជាជីវៈរបស់ខ្លួនតាមរយៈការពន្យល់ណែនាំពីមន្ត្រីជំនាញជាច្រើនពាក់ព័ន្ធនឹងទត្តភាពច្បាប់វិជាជីវៈសារព័ត៌មាន អយុធនំខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានលើកឡើងថាសិក្ខាសាលានេះមានប្រធានបទសំខាន់សំខាន់ដែលទទួលបានការចូលរួមពីអង្គភាពអ្នកណែនាំពាករដ្ឋាភិបាលក្រសួងយុតិធធក្រសួងពាណិជ្ជកម្មជាដើមនេះជាចំណុចចាប់ផ្ដើមមួយទៀតឬជាចំណុចមិនអាចខ្វះបានតាមរយៈកិច្ចសហប្រតិបត្តិការក្នុងភាពជាដៃគូសម្រាប់ការវិវត្តនៃប្រព័ន្ធផ្សព្វផ្សាយរបស់យើងឲ្យមានភាពរឹងមាំជាងមុន ម្យ៉ាងវិញទៀតអាយឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានបានវិយំដល័យខ្ពស់និងសូមកោតសរសើរដល់ក្រមការងារពាក់ព័ន្ធដែលបានប្រឹងប្រែងយកចិត្តទុកដាក់ក្នុងការរៀបចំបង្កើតឲ្យមាននៅសិក្ខាសាលានេះឡើងខណៈដែលដំណើរខ្លាំងៗត្រូវបានជួបប្រទះឃើញជាច្រើនណាស់មកហើយជាពិសេសក្នុងអំឡុងពេលរីករាយដែរនៃជំងឺ Covid-19 នេះ ស وم បញ្ជាក់ថាក្រសួងពាណិជ្ជកម្មបានបន្តរៀបចំសិក្ខាសាលាស្បផ្សាយស្តីពីផលប៉ះពាល់នៅក្នុងដំណឹងคล้ายคล้ายនិងដំណោះស្រ័យរបស់រដ្ឋាភិបាលដល់អ្នកពពอ่อนនៅខេត្តសៀមរាបក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមខៀវកัญជិតរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដើម្បីស្វែងយល់អំពីវិធានការយន្តការឆ្លើយតបក៏ដូចជាបទបញ្ញត្តិពពอ่อนនានាក្នុងការទប់ស្កាត់ហានិភ័យនិងប្រយុទ្ធនឹងពោដមានមិនពិតនាថ្ងៃទី3ខែធ្នូឆ្នាំ2021